កំណាព្យមានចំណងជើងថារលកទឹកនិងរលកចិត្តដកស្រង់ចេញពីសិភៅកំណាព្យធម៌ភាគទី5និពន្ធដោយឧបាសកអោកបូរ៉ានិងស្មូតដោយឧបាសិកានេតលីអេងរលករលេងប្រដេញតគ្នាដូចជាសទ្ធារបងសពរងថ្នាក់ទានថ្នាក់សិលមេត្តាទាំងអង្គល្អពិតឥតខ្ចោះបន្តជាប់គ្នារលកធំប្រជុំបែកផ្កាត្រែងគួរឲ្យស្ញប់ស្ញែងអ្នកមានសទ្ធាចំណាយធនធានកសាងវិហារមានកត់ខ្លោងទ្វីថ្វាយចំពុងសង្ឃរលកទន្លេរលកសមុទ្រមិនដែលចេញហត់ពីបាងប្រាប់ប្រងបណ្ឌិតទូនមានអ្នកប្រាជ្ញដំរងវិសងអាងខ្ញងត្រង់តាមបីដងរលកទឹកបឹងប្រឹងឆ្លងឲ្យផុតនឹងបានវិមុតផុតបឹងអាក្រក់ត្រូវផ្ដាច់រឿងកុលរលកចិត្តល្អងរលកគុំរុងពីខណ្ឌសន្តានរលកទឹកដូចគ្នារលកចិត្តគ្រប់គ្នាតាមគិតត្រូវទប់ឲ្យបានខ្លាំងដូចជាច្រាំងពាំងទឹករុញច្រានបណ្ឌិតគ្រប់ប្រានទប់បានដូចច្រាំងរលកចិត្តពិតជារលកធំនៅពួនសំងំកម្លាំងដ៏ខ្លាំងទានសិលបញ្ញាសមាធិតាំងធ្វើជាជញ្ជាំងពាំងរលកចិត្តរលកចិត្តខ្លាចរលកវិមុតមិនហ៊ានតយុទ្ធព្រោះដល់និព្វានញាតិញោមគុណម្ចាស់នាំគ្នាប្រឹងរៀនបានធ្វើជាស្ពាន ឆ្លងផុតសមុទ្រទុក្ខសូមអនុមោទនា។